តពីនេះនឹងពលនីចំពោះពាក្យនិយាយថាមនុស្សថោកទាបឲ្យជាច្បាស់តាមដែលព្រះលោកនាយកទ្រង់ត្រាស់សម្ដែងទុកក្នុងគម្ពីរខុទ្ទកនិកាយសត្តនិបាតអុរគិវៈនៃវិសលសោតថាមនុស្សថោកទាបនោះមាន20ប្រការដោយសេចក្តីថាសម័យមួយព្រះសម្ពុទ្ធទ្រង់គង់នៅក្នុងវត្តចេតពុនក្បែរក្រុងសាវត្ថីគ្រានោះឯងព្រះទសពលទ្រង់ស្បង់ប្រដាប់ដោយបាទនិងចៃវរក្នុងពពន្ធសម័យយាងទៅកាន់ក្រុងសាវត្ថីដើម្បីបណ្ឌបាទសម័យនោះឯងអគិកភិរិទ្វាជាព្រាមព្រាមឈ្មោះភិរិទ្វាជាអ្នកបង្កាត់ភ្លើងកំពុងបង្កាត់ភ្លើងផ្គូផ្គងគ្រឿងបូជាក្នុងលំនៅលំដាប់នោះព្រះសក្យមុនីត្រាច់ទៅកាន់លំដាប់ច្រកផ្ទះដើម្បីបណ្ឌបាទឈៀងចូលទៅត្រង់លំនៅរបស់អគិកភិរិទ្វាជាអគិកភិរិទ្វាជាព្រាមបានឃើញព្រះចិត្តមាយ៉ាងមកអំពីចម្ងាយលោកឃើញហើយក៏ពោលត្រគោះទៅរកព្រះចិនស្រីថាណែសមណៈអ្នកចូលឈប់ក្នុងទីនេះសិនណែអ្នកថោកទាបអ្នកចូលឈប់ក្នុងទីនេះសិនកាលដែលអគិកភិរិទ្វាជាតិនិយាយយ៉ាងនេះហើយព្រះមហាវីរៈត្រាស់តបនឹងអគិកភិរិទ្វាជាតិថាមនាលព្រាមអ្នកសម្គាល់បុគ្គលថោកទាបឬធัวដែលធ្វើឲ្យថោកទាបដែរឬបើពិតព្រះអង្គដ៏ចម្រើនខ្ញុំមិនទាន់ស្គាល់បុគ្គលថោកទាបឬធัวដែលធ្វើឲ្យថោកទាបទេសូមព្រះគោដំដ៏ចម្រើនសម្ដែងធัวដែលជាហេតុឲ្យខ្ញុំស្គាល់បុគ្គលថោកទាបឬធัวដែលធ្វើឲ្យថោកទាបផងមនាលព្រាមបើដូច្នោះចូលធ្វើទុកក្នុងចិត្តដោយល្អចុះតថាគតនឹងសម្ដែងប្រាប់គ្រានោះអគិកភិរិទ្វាជាទទួលស្ដាប់ព្រះលោកនាថថាព្រះករុណាព្រះអង្គព្រះសម្ពុទ្ធទ្រង់សម្ដែងសេចក្តីនោះថា1បុគ្គលណាមានសេចក្តីក្រោតចងសេចក្តីក្រោតទុកគឺការចងគំនុំជាបុគ្គលបាបលុបគុណគេប្រាសចាកសមាទិដ្ឋិមានមាយាអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប2បុគ្គលក្នុងលោកនេះបៀតបៀននៅសត្វដែលមានកំណើតម្ដងគឺសត្វដែលកើតអំពីញើសក្អែលអំពីទឹកសុកៈសម្ភៈនិងឧបបាទិកៈឬមានកំណើតពីរដងគឺសត្វដែលកើតអំពីពងមានមន្តាជាដើមឬបុគ្គលណាមិនមានសេចក្តីអាណិតចំពោះសត្វអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប3បុគ្គលណាសម្លាប់ឬឡោមរិទ្ធជួននៅអ្នកស្រុកឬអ្នកនិគមដែលអ្នកផងដឹងច្បាស់ថាជាអ្នកសង្កត់សង្កិនគេអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប4បុគ្គលណាកាន់យកទ្រព្យក្នុងស្រុកឬក្នុងព្រៃដែលបុគ្គលប្រកាន់ថាជារបស់អញជាទ្រព្យដែលគេមិនបានឲ្យដោយអាការៈលួច
អ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 5. បុគ្គលណាបុលទ្រពគេយកមកប្រើប្រាស់ហើយកិច្ចកែថាអញមិនជំពាក់បំណុលអ្នកទេអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 6. បុគ្គលណាសម្លាប់អ្នកផងដែលដើរក្នុងផ្លូវដោយប្រាថ្នាទ្រពរបស់អ្នកណាមួយដើម្បីយកទ្រព្យរបស់អ្នកណាមួយអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 7. បុគ្គលណាគេសួរជាបន្ទួលនិយាយកុហកប្រហេតុនៃខ្លួនក្តីប្រហេតុនៃបុគ្គលដទៃក្តីប្រហេតុនៃទ្រព្យក្តីអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 8. បុគ្គលណាប្រព្រឹត្តខុសចំពោះប្រពន្ធរបស់ពួកញាតិឬសម្លាញ់ដោយការកំហែងឬដោយការស្រឡាញ់ស្ម័គ្រចិត្តអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 9. បុគ្គលណាជាអ្នកស្ដុកស្ដំតែមិនចិញ្ចឹមមាតាឬបិតាដែលចាស់ជរាមានវ័យកន្លងហើយអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 10. បុគ្គលណាប្រហាមាតាឬបិតាបងប្អូនប្រុសបងប្អូនស្រីឬម្ដាយក្មេកឬក៏ជេរប្រតិចដោយវាចាអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 11. បុគ្គលណាកាលដែលគេសួរចំពោះហេតុមានប្រយោជន៍ហើយពង្យល់ប្រាប់ហេតុដែលគ្មានប្រយោជន៍បង្ហាញដោយពាក្យបិទបាំងអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 12. បុគ្គលណាធ្វើបាបកម្មហើយប្រាថ្នាថាអ្នកផងកុំគប្បីដឹងនៅអញបុគ្គលណាមានការងារបិទបាំងអ្នកផងដឹងបុគ្គលនោះថាជាបុគ្គលថោកទាបអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 13. បុគ្គលណាទៅកាន់ត្រកោញាតមិត្តដតីទៀងបានបរិភោគភូជនដ៏ស្អាតហើយមិនបានបូជាគេដែលមកកាន់ផ្ទះរបស់ខ្លួនវិញអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 14. បុគ្គលណាបញ្ឆោតព្រាមក្តីសមណៈក្តីឬអ្នកសូមឯទៀតក្តីដោយពាក្យកុហកអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 15. បុគ្គលណាជេរសមណៈឬព្រាមដោយវាចាក្តីមិនឲ្យភូជនក្នុងវេលាភត្តកាលដែលគូទំនុកបំរុងក្តីអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 16. បុគ្គលណាក្នុងលោកនេះត្រូវមោហៈរូបរិតហើយកាលស្វែងរកចំពោះទ្រពណាមួយក៏និយាយបោកប្រាស់ដោយពាក្យមិនពិតនឹងស្ត្រីអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប 17. បុគ្គលណាលើកតម្កើងខ្លួនឯងឬបន្តបង្អាប់ពួកជនដតីតែខ្លួនឯងជាមនុស្សសាបសូន្យចាគុណវុទ្ធិព្រោះការតម្កើងនិងការបន្តបង្អាប់របស់ខ្លួនអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប
18បុគ្គលណាកោងកាចក្តីស្មូកន្ទ្រឹសក្តីមានសេចក្តីប្រាថ្នាអាក្រក់ក្តីកំណាញ់ក្តីអំនួតក្តីមិនអៀនខ្មាស់ក្តីមិនខ្លាចបាបក្តីអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប19បុគ្គលណាជេរប្រតិចព្រះពុទ្ធឬសាវករបស់ព្រះពុទ្ធឬបរិពាជកឬក៏គ្រហស្ថអ្នកចូលដឹងថាជាបុគ្គលថោកទាប20បុគ្គលណាមិនមែនជាអរហន្តទេតែបដិញ្ញាខ្លួនថាជាអរហន្តបុគ្គលនោះជាចៅក្នុងលោកព្រមទាំងព្រហ្មលោកនេះឯងជាបុគ្គលថោកទាបបំផុតបុគ្គលថោកទាបទាំងនេះឯងតថាគតបានប្រកាសហើយបុគ្គលមិនមែនថោកទាបព្រោះជាតិមិនមែនជាព្រាមព្រោះជាតិទេបុគ្គលថោកទាបព្រោះកម្មជាព្រាមក៏ព្រោះកម្មអ្នកទាំងឡាយចូលដឹងនៅសេចក្តីនោះដោយពាក្យនេះចុះដោយឧទាហរណ៍នៃឯងកូនរបស់មនុស្សចន្ទៀលមានឈ្មោះប្រកាសថាសោបាកមេតង្គៈមេតង្គៈកុមារនោះបាននៅយោដល់ប្រសើរដែលគេបានដោយក្រៃលែងពួកសត្វព្រាមជាច្រើនតែងមកកាន់ទីបំរើរបស់កុមារនោះមេតង្គៈកុមារនោះឡើងកាន់យានគឺសមាធិ8អាចឲ្យទៅកាន់ទេវលោកប្រាចាធូលីគឺរាគៈប្រាចាធូលីគឺកិលេសជាផ្លូវធំនឿយណាយនឹងកាមរាគៈហើយទៅកើតក្នុងព្រហ្មលោកជាតិមិនមែនឃាត់មេតង្គៈនោះចាកការកើតក្នុងព្រហ្មលោកទេពួកព្រាមជាផៅពងព្រោះមុនកើតក្នុងត្រកូលនិរៀនមុនពួកព្រាមទាំងនោះរមែងប្រកាសក្នុងបាបកម្មទាំងឡាយរឿយរឿយទុគតិដែលអ្នកផងគូតេះដៀលក្នុងបច្ចុប្បន្នក៏មានក្នុងបរលោកក៏មានព្រោះបាបកម្មជាបច្ច័យជាតិមិនមែនឃាត់ពួកព្រាមទាំងនោះចាកទុគតិឬចាកការតេះដៀលទេបុគ្គលមិនមែនថោកទាបព្រោះជាតិមិនមែនជាព្រាមព្រោះជាតិទេបុគ្គលថោកទាបព្រោះកម្មជាព្រាមក៏ព្រោះកម្មដែរព្រះមានប្រភាកត្រាយ៉ាងនេះហើយអគិកភិរទ្វាជាព្រាមក៏ក្រាបបង្គំទូលព្រះទស្សពលដូច្នេះថាបបិទ្ធព្រះគោដំដ៏ចម្រើនភ្លឺច្បាស់ណាស់បបិទ្ធព្រះសម្ពុទ្ធដ៏ចម្រើនភ្លឺច្បាស់ណាស់ធัวដែលព្រះភគវីដល់ចម្រើនទ្រង់សំដែងហើយដោយអនេកបរិយាយ៉ាងនេះដូចគេផ្ការបស់ដែលផ្កាប់ឬដូចគេបើកបង្ហាញរបស់ដែលកំបាំងពុំនោះដូចគេប្រាប់ផ្លូវដល់អ្នកវង្វេងផ្លូវពុំនោះសោតដូចគេបំភ្លឺប្រទីបប្រេងក្នុងទីងងឹតដោយគិតថាមនុស្សអ្នកមានចក្ខុមើលឃើញរូបទាំងឡាយបានខ្ញុំព្រះអង្គនេះសូមដល់ព្រះសក្យមុនីដល់ចម្រើនផងព្រះធัวផងព្រះសង្ឃផងជាសរណៈសូមព្រះចិនស្រីដល់ចម្រើនជ្រាបនៅខ្ញុំព្រះអង្គថាជាឧបាសកអ្នកដល់នៅសរណៈគុំស្មាសដោយជីវិតចាប់